្វែងយល់ពីប្រវត្តិ Valentine's Day ឬថ្ងៃបុណ្យនៃសេចក្តីស្រឡាញ់ Valentine's Day ឬថ្ងៃបុណ្យនៃសេចក្តីស្រឡាញ់ដែលយុវវ័យមួយចំនួនហៅថាថ្ងៃបុណ្យសង្សារជាថ្ងៃដែលរៀបចំដើម្បីរំលឹកដល់សេចក្តីស្រឡាញ់របស់បព្វជិតជនជាតិរ៉ូម៉ាំងដែលសុខចិត្តលះបង់ជីវិតដើម្បីការពារសេចក្តីស្រឡាញ់នោះបច្ចុប្បន្នបុណ្យនេះកំពុងចាក់ឫសក្នុងដួងចិត្តរបស់ប្រជាជននៅក្នុងប្រទេសកម្ពុជាជាពិសេសនៅក្នុងស្រទាប់យុវវ័យValentine's Day ត្រូវបានគេប្រារព្ធឡើងនៅក្នុងថ្ងៃទី14ខែកុម្ភៈរៀងរាល់ឆ្នាំហើយឲ្យទៅដល់ថ្ងៃនេះពួកគេតែងតែទិញអំណោយផ្កាកុលាបជូនអ្នកដែលខ្លួនស្រឡាញ់ហើយយុវវ័យខ្លះអាចផងខ្លួនលះបង់ខ្លួនប្រាណដើម្បីបង្ហាញពីក្តីស្រឡាញ់ចំពោះសង្សាររបស់ខ្លួនទៀតផងតើ Valentine's Day មានប្រវត្តិបែបណាខ្លះនៅពេលនេះយើងសូមលើកជូននៅប្រវត្តិបុណ្យនេះជូនលោកអ្នកស្វែងយល់ដូចខាងក្រោមSaint Valentine ជាឈ្មោះបព្វជិតដែលមានកំណើតនៅក្នុងប្រទេសរ៉ូមនៅក្នុងរជ្ជកាលអធិរាជ Claudius ទី2នៅក្នុងប្រវត្តិជនជាតិរ៉ូម៉ាំងថ្ងៃទី14កុម្ភៈគឺជាថ្ងៃចុះសម្រាកសម្រាប់គោរពដល់ព្រះមហាក្សត្រយានីរបស់ប្រទេសនេះប្រជាជនរ៉ូម៉ាំងបានចាត់ទុកព្រះជនីថាជាព្រះជាម្ចាស់តំណាងឲ្យនារីទាំងអស់នៅក្នុងប្រទេសនិងជាព្រះជាម្ចាស់នៃអាភិភិពាដ៏ស្រស់បំព្រងមួយពិធីនេះត្រូវបានគេធ្វើភ្ជាប់ជាមួយបុណ្យលោកផាសកាលាជាបុណ្យនៃការធ្វើឡើងសម្រាប់បណ្ដិញឆ្កែចចកដែលតែងតែមកបំផ្លាញដំណាំនៅតាមឈូងសមុទ្រនិងជាពិធីមួយដែលប្រជាជនធ្វើឡើងសម្រាប់សុំឲ្យដំណាំរបស់គេកាន់តែទទួលបានផលច្រើនជាងឆ្នាំចាស់សម័យកាលនោះការរស់នៅរបស់កំឡោះនិងនារីក្រមុំត្រូវបានគេចែកឲ្យនៅដាច់ពីគ្នានិងតឹងរ៉ឹងបំផុតប៉ុន្តែនៅក្នុងថ្ងៃបុណ្យលោកផាសកាលាកំឡោះនិងក្រមុំត្រូវបានគេអនុញ្ញាតឲ្យជួបគ្នាស្រីក្រមុំជនជាតិរ៉ូម៉ាំងទាំងអស់ត្រូវសរសេរឈ្មោះរបស់ពួកគេដាក់ក្នុងដបនិងបណ្ដើរតាមទឹកហើយកំឡោះជាអ្នកចាំទទួលដបទាំងនោះអ្នកដែលទទួលបានដបទាំងនោះនឹងត្រូវជាគូនឹងនារីដែលមានឈ្មោះនៅក្នុងដបជាទូទៅពួកគេបានក្លាយជាគូស្នេហ៍នឹងគ្នាហើយអាចរៀបការជាមួយនឹងគ្នាបាននៅក្នុងសម័យកាលរជ្ជកាលអធិរាជ Claudius ទី2ដែលត្រូវបានគេទទួលស្គាល់ថាជាសម័យបង្ហូរឈាមដោយសារតែមានការលំបាកក្នុងការបញ្ចុះបញ្ចូលឲ្យប្រជាជនពិសេសយុវជនចូលរួមធ្វើជាកងទ័ពព្រះរាជារូបនេះយល់ឃើញថាមូលហេតុដែលធ្វើឲ្យបារោះមិនព្រមធ្វើជាកងទ័ពពីព្រោះតែពួកគេមិនចង់ចាក់ចែងពីគ្រួសារនិងមនុស្សដែលគេស្រឡាញ់ខណៈពេលនោះព្រះរាជាបានហាមឃាត់មិនឲ្យមានការរៀបអាពាហ៍ពិពាហ៍និងការភ្ជាប់ពាក្យរវាងកំឡោះនិងក្រមុំជនជាតិរ៉ូម៉ាំងទាំងនោះប្រជាជនមួយចំនួនធំមិនគាំទ្រចំពោះច្បាប់ដែលអធិរាជរូបនេះបានកំណត់ឡើយដោយសារតែដូចនេះហើយទើបលោក Valentine បានលួចរៀបអាពាហ៍ពិពាហ៍ឲ្យគូសង្សារមួយចំនួនដោយសម្ងាត់មិនយូរប៉ុន្មានសកម្មភាពនេះត្រូវបានគេដឹងស្ដេច Claudius បានចេញបទបញ្ជាឲ្យប្រហារជីវិតលោក Valentine ដោយកាត់យកបេះដូងរបស់គាត់នាថ្ងៃទី14ខែកុម្ភៈឆ្នាំ270ដោយចោទពីបទគំត្រូលសាសនាគ្រឹះប្រឆាំងនឹងវប្បធម៌របស់ប្រទេសក្នុងអំឡុងពេលខំខាំងលោក Valentine បានលួចស្រឡាញ់កូនស្រីអ្នកយាមគុកម្នាក់ដែលតែងតែមកសួរសុខទុក្ខលោកនៅក្នុងមន្ទីរឃុំឃាំងមុនពេលកាត់ទោសប្រហារជីវិតលោក Valentine បានសរសេរសំបុត្រមួយច្បាប់ផ្ញើទៅនារីដែលគាត់ស្រឡាញ់ចង់បញ្ចប់នៃសំបុត្ររបស់គាត់បានសរសេរថា From Your Valentine ពាក្យនេះត្រូវបានគេប្រើប្រាស់រហូតមកដល់សប្តាហ៍នេះបន្ទាប់ពីថ្ងៃដែលលោក Valentine ត្រូវបានគេប្រហារជីវិតពិធីបុណ្យ Le Pascalia ក៏បានមកដល់ក្នុងពិធីនោះមនុស្សដែលមិនជឿសាសនាគ្រឹះមួយចំនួនធំបានចូលរួមដោយចង់ឲ្យប្រជាជនរ៉ូម៉ាំងមានជំនឿលើសាសនាគ្រឹះកាន់តែខ្លាំងនោះអភិបាលរបស់វិហារសាសនាគ្រឹះបានដាក់បញ្ចូលឈ្មោះលោក Valentine ក្នុងដបបណ្ដាតាមទឹកជាមួយនឹងឈ្មោះរបស់ស្រីក្រមុំជាច្រើនទៀតឈ្មោះលោក Valentine ត្រូវបានគេប្រទះឃើញនៅក្នុងពិធីនោះចាប់តាំងពីពេលនោះមកហើយអភិបាលគ្រប់គ្រងពិធីបុណ្យនេះក៏សម្រេចចាត់បដូរឈ្មោះបុណ្យ Le Pascalia ទៅជាបុណ្យ Saint Valentine Day ហើយធ្វើឡើងនៅថ្ងៃទី14ដើម្បីធ្វើការរំលឹកដល់លោក Valentine
Valentine ដែលបានរៀបចំអាពាហ៍ពិពាហ៍ដល់គូស្នេហ៍ដែលស្រឡាញ់គ្នាជាមួយគ្នានេះផងដែរការបដូរឈ្មោះប៊ុននេះក៏ជាការបង្ហាញថាការជ្រើសរើសស្រីក្រមុំឲ្យកំឡោះជនជាតិរ៉ូម៉ាំងធ្វើឡើងដោយលោក Valentine ដែលជាព្រះនៃសេចក្តីស្រឡាញ់ចាប់ពីថ្ងៃនោះមក14កុម្ភៈត្រូវបានគេប្រារព្ធឡើងជាថ្ងៃប៊ុននៃសេចក្តីស្រឡាញ់ឬមិត្តយុវវ័យមួយចំនួនហៅថាថ្ងៃប៊ុនសង្សារយ៉ាងណាក៏ដោយសូមឲ្យប្រជាជនកម្ពុជាពិសេសយុវវ័យប្រើប្រាស់ពេលវេលាថ្ងៃទី14កុម្ភៈជាពេលដ៏សប្បាយរីករាយជាមួយអ្នកដែលខ្លួនស្រឡាញ់មិនមែនយកថ្ងៃនេះជាពេលដើម្បីឡើងផ្ទះសំណាក់សន្តាគារលះបង់ខ្លួនប្រាណដើម្បីបង្ហាញពីសេចក្តីស្រឡាញ់នោះទេ។